តម្នាក់ទៀតហើយបងប្អូនបាទឥឡូវខ្ញុំមកសួរអារម្មណ៍អតិថិជនរបស់ខ្ញុំមួយដែលគាត់នៅវងមូគូស្រូវណាបាទមកមុខគាត់ដល់ចាំងណាមើលបាទឥឡូវសួរអារម្មណ៍ពិតរបស់គាត់តើគាត់ឈឺបាតទៅជាមែនអត់បាទហើយឈឺបាតទៅទំនុកចិត្តអត់បាទទៅហាងត្រីក្រហមច្បាស់លាស់ពិតប្រាកដជាមួយអតិថិជនអត់បាទឈឺបាតទៅជាមុនពិតពិតអត់បាទបងប្អូនចាំមើលសួរអារម្មណ៍គាត់សួរអារម្មណ៍គាត់ទាំងអស់គ្នាបាទសួស្តីបង ចាសួស្តីបង បងបងគឺជាអតិថិជនពិតរបស់ចាំតត្រីក្រហមមែនអត់បង ចាខ្ញុំជាអតិថិជនពិតរបស់ត្រីក្រហម បាទអត់មានប្រឌិតទេណា ចា បាទពីមុនមុខបងមិនដែរពីមុន ពីមុនមុខខ្ញុំស្នាមមុនកប់ហើយនឹងសរសៃក្រហម អូអញ្ចឹងហើយទៅពេលដល់ព្យាបាលបានមួយរយៈក្រោយមកតើមុខបងជាពិតអត់ដូចគេនិយាយអត់បាទថាហាងត្រីក្រហមជាបាទតិចជនទៅគឺជាពិតពិតមែនទេបង ចាជា100%បង បាទអត់មានកុហកទេណា អត់មានកុហកទេហើយជឿជាក់លើត្រាខាងក្រុមហ៊ុនត្រីក្រហម100% ជឿជាក់100% ចា បាទអញ្ចឹងជាពីតំណាងខាងណាដែរបង ខាងតំណាងខាងវងមូគូស្រូវបង តំណាងខាងរមុំពូស្រូវ ចា បាទបងប្អូននេះអតិជនពិតបាទសំលេងសំដីពិតរូបពិតបងប្អូនមើលមកគាត់ពិតពិតឡើងចាំងហ្មងណាបាទអញ្ចឹងសួរអារម្មណ៍នៅពេលដែលជាទៅមានអារម្មណ៍ថាសប្បាយចិត្តអត់ និយាយទៅមានអារម្មណ៍សប្បាយព្រោះថាពីមុនមុខធ្លាប់ទទួលយកអត់បានណាដែរហ៊ានមើលកញ្ចក់ ចឹង មុខខ្លួនឯងលក្ខណៈថាចេញមកវាមើលទៅយ៉ាប់ដល់ពេលឥឡូវឃើញមុខខ្លួនឯងស្អាតឃើញតែកញ្ចក់ អូ ឃើញមុខខ្លួនឯងរំភើបហ្មង បាទបងប្អូននេះគឺជាអារម្មណ៍ពិតរបស់តេជនចុះបងនៅខាងណាដែរបងនៅខាងណាវិញ ខ្ញុំទៅខាងស្ពានបាក់ ស្ពានពីគេ ស្ពានបាក់ប៉ូលី5 ស្ពានបាក់ប៉ូលី ចា 5បាទបងប្អូនរូបពិតសម្ដីពិតអតិថិជនពិតជាពីរវងមូលគួរស្រូវពិតពិតបងប្អូនមកមកគាត់អញ្ចឹងអញ្ចឹងអរគុណមកសម្រាប់ការជឿជាក់បាទនៅក្នុងការព្យាបាលបាទនៅក្នុងការព្យាបាលរបស់ក្រុមហ៊ុនត្រីក្រហមណា ចា បាទអរគុណបាទជូនពរបងសុខសប្បាយបាទណាជាហើយសូមកុំភ្លេចថែផង OK អរគុណ។